ញ៉ាងដោយគួរឆៃលឿនថាវើយឯងអឹងខ្លះបានទៅតកែស្រាប់រៀបចំមកហើយយើងនិយាយនេះហើយគណៈកម្មការមើលហើយបើចាប់កូនខ្លែងនេះមិនមែនចាប់ហើយចាប់3ជុំមកមិនចាប់មួយជុំទេចាប់3ជុំណារៀងមិនស្រួលអាជាការពារតខុនណាកូនចៅតខុនឯងតខុនយកម្នាក់មកចាំស្ទាក់ថាហើយចាំស្ទាក់មើលអញឲ្យដកណាដកសិនទៅកុំឲ្យញ៉ែញ៉ៃពាំងទេពួកគូអត់នេះមួយចំនួនតូចទេដែលយកទៅតកែវចាំមេមេនៅកំពង់ស្ពឺ79នឹមនៅកំពង់ស្ពឺថ្ងៃ5នេះចឹងនេះអាមេមេបាទឥឡូវអាផលិតឯងធ្វើម៉េចនៅមុខគេបឲ្យស្អាត3ជុំឲ្យស្អាតនិយាយមកស្អាតឯងធ្វើម៉េចក៏ដោយធ្វើទៅឲ្យស្អាតព្រោះជាដឹងហើយនៅនោះមានគណៈកម្មការគេត្រឹមត្រូវស្រួលបួលគណៈកម្មការឡើងដល់6ហ៎ហើយកាលមុនហ្នឹងគេថាដកអាដែងអ្នកគណៈកម្មការចាស់ញ៉ៃៗដល់គិតទៅគិតមកឥឡូវហ្នឹងគេអត់ដកវិញគេទៅទាំងអស់ទៅហើយខ្ញុំសូមថាខ្ញុំអត់មានគណៈកម្មការទេសូមបគួរហើយធានបទីថាអត់បានព្រោះឯបចុះតែសូមធ្វើមកជួយផងហើយអ្នកនៅទាំងអស់ថាអត់កើតព្រោះអត់ខ្ញុំនឹងធ្វើមិននិយាយមិនផងណាអញ្ចឹងជួយធ្វើគេតែដល់មកបគូខ្ញុំបគូបាទព្រោះតែទិញមកអាវិលវិញទិញមកចង់3000ដុល្លារហើយតែមើលបណ្ដោយគេបទៅចូលវាំងកន្លែងណាអស់ហើយយើងបទៅណាទិញអស់លុយបាទអប្រេហើយទៅជាចេញបីជុំមកផ្លូវថាទុកឲ្យស្អាតសិនវើយអត់មានលេងហោះហើយនិយាយរឿងគោដែរគេមើលថ្ងៃហ្នឹងដឹងហ่ะមិនបាច់ជាបើជាឲ្យដកឥឡូវហើយគោទាំងអស់នេះស្ដាដល់ហើយជួយលេងណាក្រោយគេនឹងដកមុនគេមកអាក្រោយគេនេះអាក្រោយទាំងអស់នេះគឺមកដល់ហើយកាត់ឲ្យចូលក្នុងមុនហើយហ្នឹងអានឹងដល់ហើយអាផ្លយអើយកុំឲ្យអស់កម្លាំងអាផ្លយបយគោអាផ្លយទៅមុខគេខំចេញមកអានេះហើយលាក់លុយប្រពន្ធទិញគោនឹងមកតែឲ្យអាផលិតបនឹងវិញព្រោះវានៅដៃស្ទើបងវាវាខុសជាន់ងាប់ចុយមកនេះជួយអូយស្អាតហើយអាពេលអា3នឹម4នឹមហ្នឹងអា3 4 5ហ្នឹងគឺសិតតែបាយយកលេខហើយនៅកំពង់ស្ពឺអញ្ចឹងអញមើលឃើញហើយឲ្យស្អាតអូឲ្យស្អាតអើគួរសមដែរហើយណាហើយនំនេកអីមានដាក់នៅរួចហើយអីទៅ3ជុំទៅអាក្រោយគេបងហ្នឹងស្ពុលទៅលេខក៏បានដែរទៅកើតទៅនោះមកចូលក្នុងបាច់ទៅអីនោះអស់កម្លាំងទេទៅអានេះទុកគាត់ទៅថែលក់ទៅឡើងគីឡូក៏បានដែរមួយ3លានអីនោះទៅបានដែរចូលសិនយើងទៅនោះពិបាកទ្រូងទេជិលយើងមើលបានពីជុំហើយហ្នឹងយើងមើលនៅគោហ្នឹង3 4នឹមហ្នឹងដែលរៀបហ្នឹងសិតតែគោអូលេងហើយលេងមួយកែង3 4កែងនេះទៅហើយលេងហើយបីនឹមក្រោយតែដកទៀតហ្នឹងទៅអើទៅមកជុំអស់ចិត្តទៀតទៅក៏ជុំទៀតហ្មងឲ្យទៅចុះទៅឲ្យទៅទៀតនៅសពប្រជុំទៀត។ ដល់ជុំចិត្តឡើយហ្នឹងហើយលូកណាដល់មុខវេទិកាលូកអាដើរទៅដល់ហើយវេទិកានេះគេលូកអាដើរណានេះទៅអាដល់ហើយមើល1 2 3 4 5 6 7 8 9 10នេះចង់ស្រាយទៅ10ហើយអស់10ហើយ15នេះទៅបានដល់ហ្នឹងបានហើយណាដល់នេះបានហើយ1 2 3 4ហ្នឹងគឺ1 2 3 4 5 6បាទ1 2 3 4 5 6នេះទុកមិនលើសិនណា1 2 3 4 5 1 2 3 4 5 6 6ហ្នឹងទុកមកកាត់6ហ្នឹងសិនបាទអានោះចេញទៅក្រោយតាមណាកាត់6រាប់មើលឲ្យឈប់ទៅនឹងហើយកាត់6ហ្នឹងទុកមិនលើសិនបាទឲ្យឈប់ថាឲ្យឈប់ដែរនេះថាឈប់លើកតពួកផងឈប់លើកតពួកលើកតពួកផងលើកតពួកតិចតិចតិចទុកងក់ចុយមកទុកងក់មកអា6ហ្នឹងឯងចេះនេះនេះហើយទៅចេះចូលទៅនេះ។